Thank you.
ขึ้นนะมาได้ค่ะโอ้ทิวกาชีพระเลตราออยอันเปรียมนากาจีสลัดนิมสรายพีเรจองสำรัญออยบันสารปิญสารสลาจาព្រះអញ្ជើញជាងជាໃນរញ្ញណាថ្វាយសាធុការពេញផែនដីព្រះអមជាពជាបេដោជាពីដើមទ្រូងដោយនេះថ្មីបិណ្ឌគឺពួកតាមព្រះជាទីគង់រួជីវីជាស្បាយទៅក្រសអោយទីនដំរីសោបនដឹងមិនអស់នៅព្រមទាំងកូនចៅព្រះរាជណាហំសមាធិលោហិនសាញ់មង្សងអាសាញ់ខ្លួនតាំងទូមេតាយាវិចាំបរិភោគរាជីវិតមេត្តារួមថ្មីស្លេងផលលរិយកាលជាទុនសៃអរទីនពុំស្ដាយជីវិតហើយលោកចូលភ្នំព្រឹងពុំថាវៃអើយជាចំណៃអនព្រៀមណាកាលតែបានត្រង់ជាព្រះពុទ្ធជាមគុណត្រៃគុំក្នុងលោកាពតាំងប្រាំមួយនេះសន្នាតឡៃមកកាទៀចោពនរាំងសីពេលលីក្នុងលោកទេសន្មតយោពនេះក
con chia sẻ cái đây. Tùng san san na pre chen say, pi ping phan day pi bo si. Yeng khom rat khnia som korop, wan te chong kum tùng san san na. Thank you.
比你的梦，也能满送生生盘prom priang prom prut kan ko soi chrat chu tae kan than nei pin chi ti kot tong ban song san san chi kan yeu đ ô i đây tôi cái này thôi
มก็ได้ถึงจังอย่างนั้นจงกรอยโลกแม่นใจมีเดียวไปที่ธรรมดานี่เดียวกาปันอย่างนาชีวิตสมสัตว์นี่ก็มีอย่างมีกรอบเปียหรือบอนนั้นจงกรอยโลกแม่บัดมองชีวิตก็อย่างรู้ได้ชีวิตสถาปน์มีประมาณตั้งก็รบเปียเป็นอันเป็นกันได้วิหายมีตื้นกลับไปไทยสถาปน์ตรึงตายไปเลยไปไทยก่อนลองอย่างช้ำรอหังแสนสองสดายนังแต่ตรงเงียนเวเลียจนปลื้ตรงโจเชียนหายโจในเมียนตอนตาไกลน้องหายวิสาไงอังกีអញវេលាចំរាត្រីថ្ងៃដល់5កើតពេញបរមីបរិស័ទប្រំស្រីចំត្រីត្រាពីក្រុងនេះពីនលូកំមើលក្បែរត្រូវទៅក្រុងកូសេនារារាំងភ្នំអីគូសាលព្រះសារមានលាងសេឡានៅចន់ឡងកុំថាឡាយមនុស្សសោយសោកកាសូមបីទេវតាស្ថានទាំងអង្គយំសោកបោកប្រានស្រាយស្រណងលន់ក៏ក្រើកអង្គគប់ផែនដីលេងក្រុមនៅពីនោះអីលើមានស្គប់តាំងនៅល្អប្រំប្រីសំគាល់ទីដែលព្រះចិនស្រីនេះពីនលើដីក៏សេណាតែមាត់មកសញ្ញាក្រគួជ្រះក្លាដំណាងព្រះសពព្រះសាស្តាស្ដោស្ដាំកាយាសញ្ញាសូអ្នកទៅមកបិណ្ឌចិត្តដិតជាប់ឃើញដោយព្រះសពនៅក្រងមកមានស្មងជ័យបោថ្វាយតាមបដូទឹកនៃត្រាហូលមិនព្រះអង្គណឹកហៅជា
និងព្រះចិត្តនស្រីប្រស្រាយស្រង់និងដល់ព្រះធម៌ល្អគុរផងនិងព្រះព្រះសង្ឃអង្គសាវែងចាំតាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះរិយាក្រុមលំព្រះធម៌ដ៏ត្រជាក់ហន្តីអន្តាមនៃពួងមាសូមឲ្យលោកអ្នកបានសូស្ដាប់ប្រវត្តិសាស្ត្រព្រះពេទ្យវិញបានសុំចម្រើនគ្រប់គ្រងគ្នាកុំបីក្លៀនគ្នាទេហើយតាប់តោះតែមែនមកអេមេតិបាធុបាតិសាកាលេកុនទេពីបុជជាយាមិមេតាបេតាទីនាងគុណបនបានាញ់ចមៃហាងចទីការតតាមអត្តាយៈអាយៈសុខាយៈខ្ញុំប្រកាសណាសូមបុជជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងអ្នកសាំយន្តតាំងគុណទាំងសេ
វៈខតោអេកវេតាធម្មោសន្តន្តិកោអកាលិកោអេហេបាសិកោអោបនយិកោបញ្ចតੰវេទិតੰពោវិញ្ញូហេតេតੰស្វាថាថាតិគនៈសង្យោតੰធម្មេនសេរាសាអ្នកមៀមិតੰចធម្មេនអ៊ីមេហេសកាពុជាយាមិទុបតិបណ្ណោយកវេតោសាវកសង្ឃោឧបុបតិបណ្ណោយកវេតោសាវកសង្ឃោយយបតិបណ្ណោយកវេតោសាវកសង្ឃោសាមីចិបតិបណ្ណោយកវេតោសាវកសង្ឃោយតិទេញ្ចន្តារិបុរិសយុគិនិអង្ខបុរិសពកកលិយេសយកវេតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទេតេណៃយោអញ្ចលិករណៃយោអនន្តរង្គញ្ញាខេតាំងលោកាសាទេតាំងសុបតិបញ្ញាតិគុណាសង្យោតាំងសង្ឃាំងសេរសាអ្នកមៀមិតាញ់ចសង្ឃាំងវិមេហិសង្ការេពីបុជាយាមិតិចេវមជនតនមាសនៃយ៉ាងនមាសមន្ណរតនាតយ៉ាងយ៉ាងបញ្ញាភិសន្ធាវិបលังអលន្តังតសានុភាវេនហតន្តរយោយំសូមនមស្ការលើអត្ថាអំសេរសីបំគំគុណទាំងបីពុលលំត្រៃលោកាសូមបន់កងកោសលអន្តរដល់យើងខ្ញុំណាពេញពោស្មាធិរាដូចលសាធំទូលាយសូមហើយកំចាត់បងអបមង្គលទាំងឡាយហើយជាចេញចាស់ឯក្តីអនរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រទានបងបងរិស័យមានសម្បានសាងកំមានមួត្រោយគុណអ្នកមាសកាត្រៃរតនាប្រសើរពួរសូមអានិសង្ឃនោះដាក់ដល់ឋានអ្នកពីណងវន្តិមិចេតយំសព្វទាំងសព្វតានេសុខតន្តិតាំងសារីរកតិតុមហាពុទ្ធំបុត្តរូបំសកលំយំសូមថ្វាយបង្គំចំពោះព្រះបរមអច្ឆរេត្រីព្រមទាំងព្រះសារីរកតិនិងព្រះពុទ្ធនិងមហាពុទ្ធីព្រឹងដែលគួរនឹងដល់លំអត់លំអោនចិត្តបរិសុទ្ធលើកំបងអច្ឆលីនិងព្រះ
ពុទ្ធរូបតំណាងព្រះមុនីដែលឋិតនៅក្រុងទីឋាននានានោះទាំងអង្គតើតែជានៃគុណព្រះមានបានប្រសើរគួរតែតែងតែរំលួលរំដោះទុក្ខពីអន្តរាយសូមឲ្យខ្ញុំបានសុខជាក្រុមទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតនព្រះអរិយៈមេត្រីត្រៃវិសិនសូមបានឃើញធម៌ប៉ិនសូមទួចិត្តប្រាថ្នាអ្នកយ៉ាងផន្តេវិសុងវិសុងរះអញ្ញថាយៈតេសរណេនសហបញ្ចសីលាហិចាមេទុតិយំពេអ្នកយ៉ាងផន្តេវិសុងវិសុងរះអញ្ញថាយៈតេសរណេនសហបញ្ចសីលាហិចាមេតតិយំបេមេយំផន្តេវិសុងវិសុងរះអញ្ញថាយៈតេសរណេនសហបញ្ចសីលាហិចាមេនៈមោតសៈភគ្គវៈតោអរហតសម្មាសម្ពុទ្ធាសនិមន្តាសភិកវេតោអរហតោសម្មាសម្ពុទ្ធាសនិមន្តាសភិកវេតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាសរណង្គឆាមិធម្មានសរណង្គឆាមិសង្ឃានសរណង្គឆាមិទុតិយំពេពុទ្ធានសរណង្គឆាមិទុតិយំពេធម្មានសរណង្គឆាមិទុតិយំពេសង្ឃានសរណង្គឆាតតិយំពេពុទ្ធានសរណង្គឆាមិតតិយំពេធម្មានសរណង្គឆាមិតតិយំពេសង្ឃានសរណង្គឆាមិបាណាតិបាតាវេរមណីសក្ការបតិងសមាទិយាមិញាតនីតិនីវេរមណីសក្ការបតិងសមាទិយាមិកាមេសុមច្ឆាចារាវេរមណីសក្ការបតិងសមាទិយាមិមោសាវាទាវេរមណីសក្ការបតិងសមាទិយាមិទុរាមេរយៈបច្ចបមាកថាណាវេរមណីសក្ការបតិងសមាទិយាមិ
ចំព្រះករណាសូមសម្មាទានសង្ឃំ ពីដល់ចុង